សួស្តីពុកម៉ែបងប្អូនអរគ្នាបាទមកទៀតហើយកាលពីអន្សមមិញហ្នឹងខ្ញុំបានទៅទេចនហើយខ្ញុំបានចូលនៅក្នុងម៉ាតាសៀនអញ្ចឹងណាបងប្អូនអរគ្នាហើយក៏បានទិញគ្រឿងហូបគ្រឿងខ្មែរជាច្រើនដែរបងប្អូនអរគ្នាបាទហើយថ្ងៃនេះខ្ញុំធ្វើមកហូបមួយមុខដោយរបស់នៅក្នុងម៉ាតាសៀនអញ្ចឹងណាបងប្អូនអរគ្នាបាទអញ្ចឹងហើយបើបងប្អូនចង់ដឹងថាខ្ញុំធ្វើមកហូបអីគេតោះទៅតាមដានវីដេអូរបស់ខ្ញុំដល់គ្នាបាទ បងប្អូនគាត់តែឃើញត្រីរស់ឃើញគុលក្រីឃើញម្ទេសឃើញរំដេងឃើញខ្ទឹមសឃើញលឹកក្រូចហើយឃើញពេញប៉ោះបងប្អូនតែដឹងថាខ្ញុំធ្វើម្ហូបអីគេតើពុកម៉ែបងប្អូនអរគ្នាមុនដំបូងយើងធ្វើការដាំទឹកឲ្យពុះហើយយើងដាក់អំបិលចូលនិងដាក់គុលក្រីលឹកក្រូចរំដេងហើយនិងទឹកត្រីពីលព្រាបាយបងប្អូនអរគ្នាបាទយើងធ្វើការដាក់ចូលហើយពេលពេលដែលយើងបានដាក់គ្រឿងហើយហើយយើងធ្វើការយកសាច់ត្រីយើងយកមកដាក់ទៅតែម្ដងបងប្អូនអរគ្នាបាទពេលដែលយើងដាក់ចូលហើយយើងធ្វើការបិទក្របឆ្នាំងទុកឲ្យវាមួយទទួលហើយយើងធ្វើការភ្លក់មើលវាទៅតែវាខ្វះរសជាតិអីគេហើយខ្ញុំខ្វះរសជាតិអីគេអញ្ចឹងក៏ខ្ញុំផ្សំតាមនឹងហើយពេលដែលយើងបានដាក់គ្រឿងហើយយើងធ្វើការដាក់ពេញប៉ោះតូចរបស់យើងចូលតែម្ដងបងប្អូនអរគ្នាបាទពេលដែលយើងដាក់ពេញប៉ោះតូចហើយយើងធ្វើការរងាស់វាទុកបន្តិចទៅហើយយើងមកយកពេលមកហាន់ស្លឹកជីតែម្ដងបងប្អូនអរគ្នាបាទតែលើមហូបយើងបានឆ្អិនហើយបងប្អូនអរគ្នាបាទយើងធ្វើការបិទភ្លើងទៅតោះទៅហូបបាយជាមួយខ្ញុំទាំងអស់គ្នាបងប្អូនអរគ្នាបាទតំណងទេឆ្ងោស្លក់ត្រីពេញប៉ោះរបស់យើងនិយាយទៅផ្អែមមាត់បងប្អូនអរគ្នាបាទធ្លាប់តែនៅក្រេនិយាយចុងភៅគាត់ធ្វើសាច់ញាសាច់ញាសាច់ដែលមានត្រីសោះថ្ងៃនេះបានត្រីរស់ហូបចឹងនិយាយទៅនិយាយឡើងជាតិខ្លាំងមែនតើបងប្អូនអរគ្នាបាទដាក់ជាមួយទឹកត្រីបានតិចទៀតផ្អែមមាត់មកនិយាយទៅអូអីបរិយាត្រូវណាបងប្អូនអរគ្នាបាទដាក់មួយម៉ាត់ទៅមួយម៉ាត់ទៀតជាអែមខប់សេរីមែនតើបងប្អូនអរគ្នាបាទហើយវីដេអូមួយនេះក៏សូមជម្រាបលាទៅត្រឹមនឹងដែរបងប្អូនអរគ្នាបាទជួបគ្នានៅវីដេអូក្រោយៗទៀត។